ជាដមសូមជម្រាបសួរលោកអឹមសុករធីបាទសូមជម្រាបសួរចាលោកអឹមសុករធីចានៅព្រឹកនេះគឺលោកស្រីអងសាងសុជីដែលជាទីប្រឹក្សារដ្ឋរបស់សហភាពមីយ៉ាន់ម៉ាទៅនឹងបញ្ចប់ទស្សនកិច្ចនៅក្នុងរមណីយដ្ឋានអង្គរយើងហើយជាចំណាប់អារម្មណ៍លោកស្រីតើក្នុងនាមលោកជាអ្នកបកប្រែឬក៏ជាមគ្គទេសសម្រាប់គាត់នោះតើលោកស្រីគាត់ចាប់អារម្មណ៍ទៅលើស្អីខ្លះនៅក្នុងសំណង់ប្រាសាទរបស់អង្គរយើងអឹមជាបឋមគឺយើងខ្មែរយើងទូទៅចាប់អារម្មណ៍ដោយសារលោកស្រីអូនសាន់ទូជីជាអ្នកជាអ្នកប្រាជ្ញាអ្នកដែលបានរង្វាន់ Nobel ផ្នែកសន្តិភាពជាអ្នកតំណាងឲ្យសិទ្ធិនារីផ្នែករឿងអហិង្សាហើយមនុស្សទូទៅទៅលើស្គាល់លោកនេះគេទទួលស្គាល់ថាអ្នកស្រីជាតំណាងស្ត្រីដែលតស៊ូមតិរឿងកិច្ចការអហិង្សាក្នុងរឿងនយោបាយក្នុងរឿងទូទៅសង្គមគាត់ជាប្រធានរដ្ឋនៃទីប្រឹក្សាបរដ្ឋរបស់ភូមិដែលជាអ្នកមានសិទ្ធិជាន់ខ្ពស់នៅប្រទេសភូមិដែលប្រទេសភូមិទើបតែបានប្រែនយោបាយអំពីសម័យបតីហានសម័យបោះខាងហ្នឹងហើយខាងទ័ពគេកឹកប្រងមកប្រជាធិបតេយ្យហើយជាកូនបើគេក្នុងរបស់អាស៊ានហើយទៅជាមួយទៀតដែលសំខាន់តាក់ទងជាមួយនឹងខ្មែរគឺប្រមាណឆ្នាំចុងក្រោយគឺភូមិមានតាក់ទងមួយខ្មែរខ្លាំងគឺរឿងវិស័យអភិវឌ្ឍស្រុកទេសផ្នែកទាំងផ្នែកសង្គមផ្នែកសេដ្ឋកិច្ចហើយដែលខ្លាំងជាងគេបំផុតភូមិដែលយកគំរូហើយនឹងមករៀនសូត្រពីខ្មែរនោះគឺផ្នែកវប្បធម៌ផ្នែករៀបចំការពៀបតេកភ័ណ្ឌផ្នែកគ្រប់គ្រងតេកភ័ណ្ឌផ្នែកធ្វើម៉េចបានឲ្យយូណេស្កូទទួលស្គាល់ស្ថាប័នរបស់ខ្លួនហើយឯកសាររបស់ខ្លួនទៅយូណេស្កូទទួលស្គាល់ចូលបញ្ជីបតីតភ័ណ្ឌរបស់ខ្លួនជាប្រភពលោកអានេះគឺជារឿងសំខាន់ដែលតាក់ទងមួយស្រុកខ្មែរជាច្រើនឆ្នាំហើយជាពិសេសដែលខាងប៉ុនភូមិបានតែងតែមកបស្រាយជាមួយនឹងអាជ្ញាធរអមសារាក្នុងក្របខ័ណ្ឌនៃការនឹងផ្លាស់ប្ដូរបទពិសោធន៍រៀនសូត្រពីអមសារាអំពីការគ្រប់គ្រងបតីតភ័ណ្ឌហើយអំពីយន្តកម្មនៃស្ថាប័នអង្គ ICC អង្គរបាទនឹងឯងចំពោះផ្នែកនឹងឯងគិតថាយើងតាក់ពីទូរំទូទៅទៅអញ្ចឹងហើយរឿងដែលអ្នកស្រីចាប់អារម្មណ៍ចំពោះយើងវិញនោះជាទូទៅដូចគ្នាគឺថារឿងបតិកភ័ណ្ឌរឿងបតិកភ័ណ្ឌពិភពលោករឿងប្រវត្តិសាស្ត្រនឹងរឿងសាសនាបាទចាឃើញនៅក្នុងទស្សនកិច្ចរបស់គាត់នៅតាមថែវប្រាសាទអង្គរវត្តឃើញគាត់លំអិតមែនទែននៅតាមរូបចម្លាក់នៅតាមប្រាសាទហ្នឹងតែយើងមិនដឹងច្បាស់ទេប៉ុន្តែលោកអឹមសុរធីអ្នកលោកជាអ្នកបកប្រែតើគាត់ចាប់អារម្មណ៍ស្អីខ្លះទៅលើនៅទីតាំងទាំងនោះដោយសារអ្នកស្រីមានចំណេះដឹងវប្បធម៌ទូទៅច្រើនអ្នកស្រីអានសៀវភៅច្រើនអ្នកស្រីមានចំណេះដឹងរឿងប្រពៃណីប្រទេសរំដាបណ្ដាប្រទេសក្នុងអាស៊ីហើយជាពិសេសគឺអរិយធម៌ខ្មែរហើយនៅក្នុងតំបន់អាស៊ីគឺលោកស្រីមានចំណាប់ច្រើនភ្ញៀវទូទៅគឺថាដើរទស្សនាលឿនហើយកម្មនឹងថាអ្នកពិធីការក៏មានការបបាក់ចិត្តបិសាចអ្នកស្រីមានចំណាប់អារម្មណ៍ហើយមានសំណួរហើយមានមួយមួយលោកស្រីបានមើលយ៉ាងម៉ត់ចត់មើលថាមើលអត់ល្អន់ហើយពិចារណាអត់ល្អន់ហើយសួរសំណួរទៅសួរមកក៏ឬមួយក៏អត់ល្អន់ដែលតាក់ទងនឹងរឿងសាសនារឿងប្រពៃណីរឿងសាងសង់លក្ខណៈហើយដែលរឿងមួយដែលយើងយល់ថាលោកស្រីមានការចាប់អារម្មណ៍ជាងបាទជាខ្មែរទូទៅហើយមានចំណេះដឹងអាចជាមនុស្សយើងមនុស្សជាទូទៅរបស់ខ្មែរយើងឬអ្នកដទៃទៀតនោះគឺរឿងមហាភិរុតថែវនៅលើថែវចម្លាក់នៅខាងត្បូងអង្គរវត្ត
ចម្លាក់ខាងលិចផ្នែកខាងត្បូងអង្គរវត្តដែលជារឿងអស់ហ្នឹងមនុស្សខ្មែរទូទៅភ្លេចបើយើងចាំរឿងគេមហាភិរុតយើងភ្លេចយើងមិនសូវចាំប៉ុន្តែលោកស្រីអង្គសន្តុជីលោកចេះច្បាស់លោកស្គាល់ច្បាស់មកលោកដូចថាចង់ដឹង key person បើថាអ្នកសំខាន់សំខាន់ក្នុងរឿងតួរឿងហើយប្រវត្តិរឿងនេះមានដើមតូចយ៉ាងម៉េចគឺអ្នកស្រីដូចយល់ដូចដឹងរឿងដូចតែក្នុងចិត្តទោះបីជាលោកស្រីកាន់ពុទ្ធសាសនាប៉ុន្តែរឿងប្រមាញ់សាសនាមួយដែលសំខាន់ដែលជារឿងដើមកំណើតនៃស្រុកឥណ្ឌារឿងមហាភិរុតគឺអ្នកស្រីចេះចាំច្រើនចាំច្រើនទៅជាក់ស្ដែងនឹងមហាភិរុតនឹងវាតកតងតនឹងរឿងអីខ្លះរឿងមហាភិរុតគឺតកតងមែនទែនគឺរឿងកំណកំដៅនៅស្រុកឥណ្ឌារឿងកំណកំដៅនៅប្រទេសឥណ្ឌាឈ្មោះឥណ្ឌាជាឈ្មោះដែលប្រទេសអង់គ្លេសដាក់ឲ្យនៅពេលដែលអង់គ្លេសគ្រប់នៅពេលអង់គ្លេសគ្រប់គ្រងឥណ្ឌាហើយឥណ្ឌាហៅខ្លួនឯងគេមែនទែនអត់ហៅថាឥណ្ឌាគេហៅថាភារតណាគឺថារឿងគេឈ្មោះគេកើតពីរឿងចម្បាំងមួយដែលបង្កើតនគរគេបង្កើតសន្តនិវង្សបោះស្រុកគេគឺភារតមហាភិរុតណាមហាភារតហ្នឹងគឺមហាភិរុតហ្នឹងឯងបាទលោកអ៊ំសរតិក្រៅពីទស្សនាគោវត្តហើយលោកស្រីអ៊ំសាន់សុជីបានទៅប្រាសាទបាយ័នហើយឈៀងមួយផ្លេតហើយសំខាន់គាត់បានទៅទីសក្ការៈព្រះវិហារប្រអងុកដែរហើយនៅទីនោះតើគាត់ចាប់អារម្មណ៍ទៅនឹងអ្វីដែរដែលតកតងទៅនឹងភូមិចំណាប់អារម្មណ៍របស់ប្រាសាទទី2ដែលលោកស្រីចាប់អារម្មណ៍គឺរឿងប្រាសាទពុទ្ធសាសនានៅបាយ័នយើងនេះហើយទៅកន្លែងមួយដែលសំខាន់ដែលយើងមានតិចច្រើនមានលក្ខណៈដូចគ្នាក្នុងប្រទេសទាំងពីរគឺរឿងសាសនាពុទ្ធសាសនាពុទ្ធសាសនានៅមហាយាននៅបាយ័នហើយនឹងចម្លាក់ខ្លះដែលតាក់ទងជាមួយនឹងតួលេខចំនួនបដិមានៅតាមថែមួយគឺជាចំណាប់អារម្មណ៍ខ្លាំងពីព្រួយប្រាសាទបាយ័នគឺជាទីប្រជុំនៃទេពហើយព្រះទាំងអស់នៃរបស់នៃនគរឋានទេវាអលៀបនឹងដូចនៅស្រុកភូមិដែរដែលទីប្រជុំផ្ចិតទីក្រុងផ្ចិតរបស់ប្រទេសគឺថាមានតំណាងព្រះមួយជាគោលអញ្ចឹងណាមានតំណាងទីប្រជុំទេពជាគោលបន្តមកទៀតគឺដោយសារព្រះអង្គងោកមានរចនាបថប្រាសាទហើយមានទីតាំងអារាមនឹងជាអបសុទ្ធាគារបើថាជាកន្លែងអារាមពុទ្ធសាសនានៅសម័យសតវត្សទី16 17ដែលមានលក្ខណៈប្លែកហើយដែលយើងយល់ថាអបសុទ្ធាគារព្រះអង្គងោកនឹងមិនមែនជាខ្មែរហើយដែលមានសិលាចារឹកផងដូច្នេះហើយបានអនុញ្ញាតការកន្លងមកដែលយើងបានប្រស្រ័យតាក់ទងជាមួយភូមិដែរគឺថាត្រូវនឹងឲ្យសួរនាំតើអាខាងនេះវាជាសិល្បៈខាងណាប៉ុន្តែយើងមើលទៅដោយសារមានដូចថាសីមាភ្លោះរៀងធំធំហើយមានលក្ខណៈបត់នឹងគឺហើយនឹងអសរចរិតផងហើយនឹងរចនាបថរបស់ព្រះនឹងផងយល់ថាប្រហែលជាមានតំណងយ៉ាងជិតស្និទ្ធជាមួយនឹងប្រទេសភូមាតកតងពុទ្ធសាសនាដែលប្រហែលជាមានក្រមមួយដែលមកពីរដ្ឋមួយភូមាមានជាសហព័ន្ធបរដ្ឋហើយមានរដ្ឋមួយឈ្មោះរដ្ឋម៉ូនរដ្ឋម៉ូនកាន់ពុទ្ធសាសនារដ្ឋនោះហើយប្រហែលជាអាចមានតំណងជាមួយនឹងយើងហើយជាអ្នកដែលមករៀបចំកន្លែងនឹងហើយសិលាចារឹកដែលយើងឃើញចានៅលើសីមាធំធំនៅខាងលិចព្រះអង្គងោកនឹងគឺមានដាក់កែបរិឆេទប្រហែលជា100ឆ្នាំមុនគឺ1887គឺជាកាលបរិឆេទដែលឃើញអសរចរិតមួយដែលសេនៅកន្លែងហ្នឹងបានបញ្ជាក់ថាយ៉ាងហោចណាស់មានរលកទី2នៃពុទ្ធសាសនិកភូមិមកកាន់តំបន់អង្គរមកកាន់អង្គរយ៉ាងហោចណាស់ក៏ជា100ឆ្នាំមុនតែខ្លឹមសារសំខាន់សម្រាប់ពសិលាចរិតភាសាភូមិពីផ្ទះនោះមានអត្ថន័យយ៉ាងម៉េចជារួមគឺគេនិយាយពីមនុស្សឈ្មោះគ្រួសារឈ្មោះមនុស្សឈ្មោះប្រសងដែលមកធ្វើបុណ្យនៅអង្គរអង្គរពេលហ្នឹងបែរថាមុនហ្នឹងណានៅរដ្ឋសព្វថ្ងៃដូចគ្នាដែរអង្គរជាលែងជាស្ថាលែងជារមណីយដ្ឋានរបៀបប្រមាញ់សាសនាប៉ុន្តែនៅ
ជាខ្លាយជារមណីយដ្ឋានពុទ្ធសាសនាដែលជាបូជនីយដ្ឋានដែលមនុស្សនៃពុទ្ធសាសនាមកគ្រប់មកគ្រប់បូជាមកថ្វាយព្រះមកថ្វាយអង្គមព្រះខាងពុទ្ធសាសនាហើយមកយកដង្វាយមកយកដង្វាយមកយកអំណោយមកថ្វាយព្រះណាមកធ្វើបុណ្យដែលពុទ្ធសាសនាអាចថាជាវិជ្ជមានដូចហើយគាត់ថាគួរតែគាត់និយាយមួយគ្នាគាត់ណាគាត់ថាគាត់គួរតែមានខាងនយោបាយឋានខាងវប្បធម៌នយោបាយឋានខាងវរសាសមកស្រាវជ្រាវដើម្បីស្វែងរកទំនាក់ទំនងរវាងអង្គរហើយនិងភូមារឿងមួយដែលដូចខ្ញុំនិយាយហ្នឹងរឿងមួយដែលថាដែលគាត់លើកនៅពេលនេះគឺថានឹងបញ្ជូនគណៈបព្វភូអ្នកជំនាញខាងភូមិនីយវរសាសហើយនឹងរឿងខាងសាសនាហ្នឹងគួរនឹងមានមនុស្សមកសិក្សាមកស្វែងយល់ហើយនៅក្នុងឱកាសនៃអាហារនិងទទួលទានអាហារថ្ងៃត្រង់ទុំចប់មិញនេះគឺមានកំណត់មួយថ្មីរវាងរដ្ឋាភិបាលភូមិគិតថាចង់ភ្ជាប់គណៈដំណងរវាងរមណីយដ្ឋានបាហ្គានដែលទៅចូលប្រទេសកម្ពុជាលោកថ្មីថ្មីនេះនៅភូមិជាទីក្រុងបុរាណមួយទីក្រុងបុរាណនៃចក្រភពភូមិមួយឈ្មោះបាហ្គានក្រុងបាហ្គានហ្នឹងហើយនឹងគណៈដំណងមានគណៈដំណងផ្ទាល់ជាមួយនឹងសៀមរាបគឺគោលដៅប្រហែលចង់បង្កើតបង្កើតនៅសក្តានុពលបង្កើតនៅការអភិវឌ្ឍខ្សែទេសនាផៃទេសចររវាងអង្គររវាងសៀមរាបហើយនិងបាហ្គានចុងក្រោយអរគុណលោកអឹមសុរធីដែលបានប្រាប់អស់ពីអសាព័ត៌មានថ្មីថ្មីបាទអរគុណច្រើនជំរាបលា